ជាក្រោយចាប់ផ្ដើមងាកទៅកាន់ព្រះពុទ្ធសាសនាវិញជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅប្រវត្តិសាស្ត្រខ្មែរសម័យក្រោយការគ្រងរាជ្យព្រះបាទសូរ្យវរ្ម័នទី 2 ព្រះបាទធរណេន្ទ្រវរ្ម័នទី 2 ក្រោយពីព្រះបាទសូរ្យវរ្ម័នទី 2 សោយទីវង្គតទៅប្អូនជីដូនមួយរបស់ព្រះអង្គបានឡើងគ្រងរាជ្យបន្តពីព្រះអង្គដោយមានព្រះនាមក្នុងរាជថាព្រះបាទធរណេន្ទ្រវរ្ម័នទី 2 ព្រះអគ្គមហេសីរបស់ព្រះអង្គគឺម្ចាស់ក្សត្រីជូឌីមនីជាព្រះរាជបុត្រីរបស់ព្រះបាទហាសានវរ្ម័នទី 3 ក្នុងរជ្ជកាលរបស់ព្រះអង្គបានធ្វើសង្គ្រាមជាមួយប្រទេសចម្ប៉ាដែលជាសង្គ្រាមបន្តពីរាជមុនមកព្រះអង្គបានទុកព្រះទ័យឲ្យព្រះរាជបុត្ររបស់ព្រះអង្គព្រះនាមជ័យវរធនៈដែលជាអនាគតព្រះបាទជ័យវរ្ម័នទី 7 ដែលកាលនោះមានព្រះជន្មប្រមាណ25ព្រះវស្សានៅឡើយឲ្យកាន់ជាអគ្គបញ្ជាការកងទ័ពរួចហើយលើកទៅវាយក្រុងវិជ័យនៃប្រទេសចម្ប៉ាព្រះបាទធរណេន្ទ្រវរ្ម័នទី 2 ជាព្រះមហាក្សត្រដែលសពព្រះរាជហឫទ័យគោរពបូជាព្រះពុទ្ធសាសនាមហាយានដែលកាលនោះមានអ្នកគោរពបូជាកាន់តែច្រើនឡើងហើយព្រះអង្គទ្រង់បានបោះបង់ចោលនៅប្រពៃណីសាសនាព្រាហ្មណ៍ដែលមានពីយូរយារមកហើយនោះថែមទៀតផងព្រះបាទធរណេន្ទ្រវរ្ម័នទី 2 ទ្រង់បានគ្រងរាជ្យនៅឆ្នាំ 1150 ហើយទ្រង់សោយទីវង្គតនៅឆ្នាំ 1160 នៃគ្រិស្តសករាជក៏ប៉ុន្តែគេមិនបានដឹងពីមរណនាមរបស់ព្រះអង្គទេព្រះបាទយសោវរ្ម័នទី 2 ព្រះរាជាដែលសោយរាជស្នងព្រះបាទធរណេន្ទ្រវរ្ម័នទី 2 គឺព្រះបាទយសោវរ្ម័នទី 2 ដែលទ្រង់ជាប់ជាព្រះញាតិសាលោហិតនឹងព្រះអង្គក្នុងរាជរបស់ព្រះបាទយសោវរ្ម័នទី 2 មានការកើតវឹកវរចលាចលដោយសិលាចារឹកនិងរូបចម្លាក់ប្រាសាទបន្ទាយឆ្មារបានឲ្យដឹងថាព្រះបាទយសោវរ្ម័នទី 2 ត្រូវសត្រូវឈ្មោះរាហូវេលុកទាំងសិលាចារឹកទាំងរូបចម្លាក់និយាយពីព្រឹត្តិការណ៍ដែលកើតមានឡើងដោយរាហូនេះដោយនាំឲ្យមានចម្ងល់ថាតើរាហូនេះជាអ្វីជាអ្នកណាតើពេលនោះអាចមានគំនិតក្បត់ណាមួយកើតឡើងក្នុងព្រះរាជវាំងឬទេឬក៏មានការបះបោររបស់មហាជនឬក៏ការបះបោររបស់ពួកចាមចង់សងសឹកព្រោះខ្លួនបានទទួលបរាជ័យយ៉ាងដំណំនៅក្នុងរាជស្ដេចមុននោះក៏ប៉ុន្តែនៅទីបញ្ចប់នៃព្រឹត្តិការណ៍នេះគេបានដឹងច្បាស់ថាព្រះបាទយសោវរ្ម័នទី 2 ទ្រង់បានជួយសង្គ្រោះឲ្យរួចផុតពីគ្រោះថ្នាក់ដោយអ្នកការពារព្រះអង្គយ៉ាងអង់អាចក្លាហានឈ្មោះស្រិន្ទ្រកុមារាដែលជាព្រះរាជបុត្រមួយអង្គរបស់អនាគតព្រះបាទជ័យវរ្ម័នទី 7 ថ្មីត្បិតតែព្រះអង្គបានគេចរួចពីគ្រោះថ្នាក់នៃការបះបោររបស់រាហូនៅពេលនោះមែនក៏ប៉ុន្តែនៅចុងបញ្ចប់នៃរាជរបស់ព្រះអង្គព្រះបាទយសោវរ្ម័នទី 2 ត្រូវបានមន្ត្រីជាន់ខ្ពស់របស់ព្រះអង្គម្នាក់ក្បត់ដណ្ដើមរាជហើយធ្វើគុតព្រះអង្គបាននៅឆ្នាំ 1165 នៃគ្រិស្តសករាជព្រះបាទត្រីភូវនាទិត្យវរ្ម័នក្រោយពីពេលធ្វើគុតព្រះបាទយសោវរ្ម័នទី 2 បានហើយមន្ត្រីក្បត់ដណ្ដើមរាជព្រះអង្គនេះក៏ប្រកាសឡើងសោយរាជនៅឆ្នាំ 1165 ដោយមានព្រះនាមក្នុងរាជថាព្រះបាទត្រីភូវនាទិត្យវរ្ម័នក្នុងរាជរបស់ព្រះរាជាជ្រែករាជនេះសង្គ្រាមរវាងចាមនិងខ្មែរនៅតែបន្តទៅទៀតហើយព្រឹត្តិការណ៍សំខាន់បំផុតដែលកើតមានក្នុងរាជព្រះបាទត្រីភូវនាទិត្យវរ្ម័ននេះគឺភាពបរាជ័យដ៏ធំបំផុតរបស់ខ្មែរដែលមិនធ្លាប់មានពីមុនមកដោយចាមបានវាយយកក្រុងអង្គរបាននៅឆ្នាំ 1177 ស្ដេចចាមដែលបើកការវាយលុកដណ្ដើមយកក្រុងអង្គរនេះក៏ជាស្ដេចទើបជ្រែករាជបាននៅនគរចម្ប៉ាដែរស្ដេចចាមនេះមានព្រះនាមថាព្រះបាទជ័យឥន្ទ្រវរ្ម័នទី 4 ព្រះអង្គបាននាំទ័ពចាមជើងទឹកដែលមានជនជាតិចិនលិចសពើម្នាក់ជាអ្នកនាំផ្លូវឡើងតាមទន្លេមេគង្គរួចឆ្លងកាត់ទន្លេសាបមកលុកលុយក្រុងអង្គរបានហើយធ្វើគុតស្ដេចជ្រែករាជនៅកម្ពុជានេះគឺព្រះបាទត្រីភូវនាទិត្យវរ្ម័នសុគតក្នុងពេលនោះទៅក្រោយពីពេលនោះមកប្រទេសចម្ប៉ាក៏បានកាន់កាប់និងដាក់នឹមត្រួតត្រាលើប្រទេសកម្ពុជាអស់រយៈពេលជាង 4 ឆ្នាំពីឆ្នាំ 1175ទីប្រវត្តិសាស្ត្រ
ចាលោកនាងជាទីមេត្រីក្នុងចំណោមព្រះជានៃសម័យអង្គរទាំងអស់ព្រះបាទជ័យវរ្ម័នទី 7 ជាព្រះជាមួយអង្គដែលគេចាត់ទុកថាមានមហិទ្ធិឫទ្ធិបំផុតក្នុងព្រះរាជពង្សាបតានៃប្រទេសកម្ពុជាចាព្រះអង្គទ្រង់បានកសាងប្រាសាទបាយ័នដ៏ល្បីល្បាញដែលជាស្នូលនៃរាជធានីអង្គរទី 3 ខុសពីព្រះជានៃសម័យអង្គរដែលភាគច្រើនគោរពប្រតិបត្តិព្រហ្មញ្ញសាសនាព្រះបាទជ័យវរ្ម័នទី 7 ទ្រង់គោរពពុទ្ធសាសនាមហាយានពិសេសគឺគោរពបូជាព្រះពោធិសត្វអវលោកតិស្វរៈចាជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូនអំពីព្រះបាទជ័យវរ្ម័នទី 7 ព្រះបាទជ័យវរ្ម័នទី 7 ជាព្រះរាជបុត្ររបស់ព្រះបាទធរណិនវរ្ម័នទី 2 និងព្រះមាតាព្រះនាមជូឌាមនីក្នុងពេលដែលព្រះបិតាព្រះអង្គសោយទីវង្គតហើយព្រះបាទយសោវរ្ម័នទី 2 ដែលជាព្រះញាតិរបស់បិតាព្រះអង្គឡើងសោយរាជស្នងនោះព្រះអង្គទ្រង់ជាប់រវល់ច្បាំងជាមួយពួកចាមឯប្រទេសចម្ប៉ាឯនោះលុះទ្រង់ជ្រាបថាមានមន្ត្រីក្បត់បះបោរដណ្ដើមរាជព្រះបាទយសោវរ្ម័នទី 2 ព្រះអង្គក៏យាងត្រឡប់មកពីប្រទេសចម្ប៉ាវិញយ៉ាងលឿនដើម្បីជួយការពារព្រះបាទយសោវរ្ម័នទី 2 ក៏ប៉ុន្តែជាការអត់ប្រយោជន៍ព្រោះព្រះអង្គយាងមកមិនទាន់ហើយមន្ត្រីក្បត់បានធ្វើគុតព្រះបាទយសោវរ្ម័នទី 2 បានហើយប្រកាសខ្លួនឡើងសោយរាជរួចទៅហើយព្រះអង្គក៏ទ្រង់គង់យ៉ាងស្ងប់ស្ងៀមនៅក្នុងប្រទេសកម្ពុជារហូតដល់មានព្រឹត្តិការណ៍ចាមវាយលុកយ៉ាងធំសម្បើមហើយធ្វើគុតស្ដេចដណ្ដើមរាជបានដុតបំផ្លាញក្រុងអង្គរក្នុងឆ្នាំ 1177 នោះទើបព្រះអង្គទ្រង់សច្ចាថានឹងសងសឹកវិញឲ្យទាល់តែបានព្រះអង្គទ្រង់ច្បាំងតតាំងនឹងចាមយ៉ាងស្វិតស្វាញជាទីបំផុតដើម្បីរំដោះប្រទេសជាតិឲ្យរួចផុតពីការជិះជាន់របស់បរទេសនេះទីបំផុតព្រះអង្គទទួលបានជោគជ័យជាស្ថាពរក្នុងចម្បាំងជើងទឹកដោយមានរូបចម្លាក់លើជញ្ជាំងប្រាសាទបាយ័ននិងប្រាសាទបន្ទាយឆ្មាជាសក្ខីភាពស្រាប់ព្រះអង្គទ្រង់ឡើងគ្រងរាជក្នុងព្រះជន្មាយុ 56 ព្រះវស្សាក្នុងឆ្នាំ 1181 នៃគ្រិស្តសករាជនៅយសោធបុរៈគឺរាជធានីអង្គរព្រះបាទជ័យវរ្ម័នទី 7 ជាព្រះមហាក្សត្រដ៏មានមហិទ្ធិឫទ្ធិបំផុតក្នុងព្រះរាជពង្សាវតារនៃប្រទេសកម្ពុជាក្នុងវិស័យសុខសង្គ្រាមក្នុងរាជព្រះអង្គមានការបះបោរផ្ទៃក្នុងមួយនៅមូលយ៉ុងខាងត្បូងខេត្តបាត់ដំបងព្រះអង្គបានបញ្ជាឲ្យយុវក្សត្រចាមួយអង្គព្រះនាមវិទ្យានុនដែលបានមករស់នៅប្រទេសខ្មែរតាំងពីក្មេងវាយកម្ចាត់បានដោយជោគជ័យឯនគរចម្ប៉ាវិញស្ដេចចាមជ័យឥន្ទ្រវរ្ម័នទី 4 បានលើកទ័ពមកឈ្លានពានប្រទេសកម្ពុជាសាជាថ្មីព្រះអង្គក៏បានបញ្ជូនកងទ័ពវាយបង្ក្រាបរហូតដល់ទីបំផុតរឹបយកនគរចម្ប៉ាដាក់ជាអាណាខេត្តរបស់ប្រទេសខ្មែរបានតាំងពីឆ្នាំ 1203 រហូតដល់ឆ្នាំ 1226 នៃគ្រិស្តសករាជឆ្នាំ 1207 ព្រះបាទជ័យវរ្ម័នទី 7 បានបញ្ជាឲ្យក្សត្រចាមួយអង្គព្រះនាមអង្គសរាជឲ្យលើកទ័ពចម្រុះខ្មែរភូមាសៀមទៅវាយប្រទេសយួនដៃវៀតដើមសតវត្សទី 13 នៅក្នុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី 7 ប្រទេសខ្មែរមានវិសាលភាពធំធេងណាស់គឺខ្មែរអាចគ្រប់គ្រងទឹកដីលើប្រទេសខ្មែរសពថ្ងៃរាប់ទាំងដែនដីកម្ពុជាក្រោមផងប្រទេសចម្ប៉ាទាំងមូលផងទឹកដីប្រទេសឡាវនិងប្រទេសថៃសពថ្ងៃផងរួមទាំងមួយភាគនៃជ្រោយម៉ាឡេស៊ីរហូតដល់ជ្រោយកោះក្រាហើយនិងប្រទេសភូមារហូតទៅដល់ទន្លេសាល់វិនក្នុងវិស័យសំណង់វិញព្រះបាទជ័យវរ្ម័នទី 7 ជាព្រះមហាក្សត្រដែលបានសាងសមិទ្ធិច្រើនជាងគេបង្អស់ស្នាព្រះហស្ថចម្បងរបស់ព្រះបាទជ័យវរ្ម័នទី 7 គឺការរៀបចំកសាងរាជធានីអង្គរដែលចាមបានវាយបំផ្លាញពីឆ្នាំ 1177 នោះឲ្យបានរៀបរយល្អឡើងវិញដោយមានកំពែងថ្មបាយក្រៀមនិងមានគូទឹកព័ទ្ធជុំវិញមានប្រវែង 3 គីឡូម៉ែត្រក្នុងមួយជ្រុងមានគោបុរៈគឺទ្វារធំចំនួន 5 និងប្រាសាទបាយ័នដែលមានកំពូលសុទ្ធតែមានមុខ 4 ដែលគេជឿថាជាព្រះភ័ក្ត្ររបស់ព្រះពោធិសត្វអវលោកិតេស្វរៈជាស្នូលកណ្ដាលដែលយើងនិយមហៅថាក្រុងអង្គរទី 3 នៅជុំវិញក្រុងមានប្រាសាទបន្ទាយក្តីតាព្រំព្រះខ័ននាគពាន់តាសោមក្រៅគោនិងនៅតាមខេត្តមានប្រាសាទបន្ទាយឆ្មានៅខេត្តបាត់ដំបងវត្តនគរនៅខេត្តកំពង់ចាមតាព្រំបាទីនៅខេត្តតាកែវ
និងប្រាសាទជាច្រើនទៀតក្នុងទឹកដីថៃសពថ្ងៃដូចជាប្រាសាទវត្តមហាធាតុនៅខេត្តលុបបុរីប្រាសាទភីម៉ៃនៅខេត្តនគររាជសីមាប្រាសាទតាមាន់តូចនៅខេត្តសុរិន្ទប្រាសាទកំផែងលែងនៅខេត្តពេជ្របុរីប្រាសាទកំពែងតូចនៅខេត្តស៊ីសាកេតជាដើមខាងវិស័យសាសនាវិញដូចជាព្រះបិតានិងព្រះមាតាព្រះអង្គដែរព្រះបាទជ័យវរ្ម័នទី7និងព្រះរាជអគ្គមហេសីរាជធានីដែលសោយទីបង្គត់ទៅព្រមទាំងព្រះរាជអគ្គមហេសីឥន្ទ្រទេវីដែលជាព្រះរាមរបស់ព្រះនាងជ័យទេវីដ៏មានចំណេះវិជ្ជាយ៉ាងជ្រៅជ្រះដែលព្រះអង្គបានរៀបអភិសេកខាងក្រោយសុទ្ធតែជាពុទ្ធសាសនិកជនយ៉ាងបដូរផ្ដាច់ព្រះអង្គគោរពពុទ្ធសាសនាមហាយានពិសេសគឺគោរពបូជាព្រះពោធិសត្វអវលោកិតេស្វារៈឬលោកេស្វារៈពិតមែនតែព្រះអង្គកាន់ព្រះពុទ្ធសាសនាក៏ប៉ុន្តែព្រះអង្គបានជួយផ្គត់ផ្គង់ថែរក្សាការពារព្រហ្មញ្ញសាសនាឲ្យបានរីកចម្រើនផងដែរប្រាសាទភ្នំទាំងឡាយដែលក្នុងរាជមុនតម្កល់លឹងទេវរាជហើយមកដល់ប្រាសាទអង្គរវត្តនៃព្រះបាទសូរ្យាវរ្ម័នទី2តម្កល់ព្រះបដិមាព្រះវិស្ណុប្រាសាទបាយ័នដែលជាស្នូលនៃអង្គរទី3ត្រូវបានព្រះបាទជ័យវរ្ម័នទី7តម្កល់ព្រះបដិមាករពុទ្ធរាជមួយអង្គយ៉ាងធំសម្បើមមានកម្ពស់ជិត4ម៉ែត្រឯកសារខ្លះថាដល់ទៅ9ម៉ែត្រព្រះបាទជ័យវរ្ម័នទី7ទ្រង់ជាព្រះមហាក្សត្រប្រកបដោយធម៌ទុសពិតនិងមានព្រហ្មវិហារធម៌សន្តោសប្រណីដល់អស់សពសត្វដោយសិលាចារឹកមន្ទីរពេទ្យរបស់ព្រះអង្គបានចែងថាជំងឺរបស់ប្រជារាស្ត្រធ្វើឲ្យព្រះអង្គឈឺចាប់ជាងជំងឺផ្ទាល់របស់ព្រះអង្គទៅទៀតព្រោះថាគឺសេចក្តីឈឺចាប់សាធារណៈនេះហើយជាសេចក្តីឈឺចាប់របស់ព្រះរាជាពុំមែនសេចក្តីឈឺចាប់ផ្ទាល់ទេដែលធ្វើឲ្យព្រះអង្គឈឺចាប់នោះដោយសារព្រះគតិបណ្ឌិតខាងលើនេះព្រះអង្គបានសាងមន្ទីរពេទ្យចំនួន102នៅក្នុងផ្ទៃប្រទេសទាំងមូលដែលមានមនុស្សក្នុងវណ្ណៈទាំង4អាចចូលព្យាបាលរោគបានដូចគ្នាព្រមទាំងសាលាសំណាក់ឬធម្មសាលាចំនួន121នៅតាមបណ្ដោយផ្លូវធំនៃអាណាចក្រថែមទៀតផងព្រះបាទជ័យវរ្ម័នទី7ទ្រង់ឡើងគ្រងរាជ្យនៅឆ្នាំ1181គេមិនបានដឹងច្បាស់ថាព្រះអង្គជួទីវង្គតនៅឆ្នាំណាពិតប្រាកដទេគេគ្រាន់តែសង្ស័យថាព្រះអង្គទំនងជាបានសោយរាជ្យដល់ឆ្នាំ1218នៃគ្រិស្តសករាជហើយពេលដែលព្រះអង្គសុគតទៅទ្រង់បានទទួលព្រះមរណនាមថាមហាបរមសៅកតៈខ្ញុំជុនច័ន្ទបុត្រវិទ្យុអាស៊ីសេរី Washingtonប្រវត្តិសាស្ត្រចាលោកនាងជាទីមេត្រីក្រោយពីព្រះបាទជ័យវរ្ម័នទី7ព្រះជាសម័យអង្គរដ៏មានមហិទ្ធិឫទ្ធិនិងជាព្រះជាគោរពប្រតិបត្តិព្រះពុទ្ធសាសនាចូលទីវង្គតទៅនៅដើមសតវត្សទី13ព្រះជាក្រោយលើកលែងតែព្រះបាទឥន្ទ្រវរ្ម័នទី2ដែលជាព្រះជាបុត្រព្រះអង្គចេញបានងាកទៅគោរពបូជាព្រហ្មញ្ញសាសនាវិញហើយថែមទាំងបានបំផ្លាញពុទ្ធបដិមានិងចម្លាក់ទាំងឡាយតាក់ទងនឹងព្រះពុទ្ធសាសនាផងចាជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅព្រះជាសម័យអង្គរពីរអង្គទៀតគឺព្រះបាទឥន្ទ្រវរ្ម័នទី2និងព្រះបាទជ័យវរ្ម័នទី8ព្រះបាទឥន្ទ្រវរ្ម័នទី2ព្រះបាទឥន្ទ្រវរ្ម័នទី2បានឡើងគ្រងរាជ្យបន្ទាប់ពីព្រះបាទជ័យវរ្ម័នទី7ក៏ប៉ុន្តែគេមិនបានដឹងច្បាស់ទេថាតើបុត្រអង្គណាមួយរបស់ព្រះអង្គបានឡើងសោយរាជ្យស្នងពីព្រះអង្គទេដោយសារព្រះបាទជ័យវរ្ម័នទី7មានព្រះរាជបុត្រច្រើនគេគ្រាន់តែសង្ស័យថាព្រះរាជាអង្គនេះប្រហែលជាព្រះរាជបុត្ររបស់ព្រះនាងឥន្ទ្រទេវីព្រះបាទជ័យវរ្ម័នទី2ទ្រង់បានខិតខំគ្រប់គ្រងថែរក្សាព្រះរាជាណាចក្រដ៏ធំដែលរួបរวมគ្នាដោយទឹកដីនិងជាតិសាសន៍ផ្សេងៗគ្នាដែលជាមរតកបន្តពីព្រះបិតាព្រះអង្គមកឆ្នាំ1216និងឆ្នាំ1218ទ័ពចម្រុះខ្មែរចាមបានលើកទៅវាយយួនដៃវៀតម្ដងទៀតនៅងេអានក៏ប៉ុន្តែត្រូវដកថយមកវិញទៀតដល់ឆ្នាំ1220
គឺប្រហែលជាមកពីព្រះអង្គជាពុទ្ធសាសនិកដ៏ជ្រះថ្លាស្រឡាញ់សុខសន្តិភាពមិនចង់ធ្វើឲ្យខូចប្រយោជន៍អ្នកដទៃឬមិនចង់ឲ្យអ្នកដទៃមានវិបរិតដោយសារព្រះអង្គក៏ទ្រង់ដោះលែងដោយចេតនាជំរុញឲ្យប្រទេសចម្ប៉ាមានសេរីភាពនិងឯករាជ្យភាពឡើងវិញហើយបានលើកព្រះអង្គម្ចាស់អង្គសរាជស្ដេចចាមឲ្យឡើងសោយរាជ្យនៅរាជធានីវិជ័យនៃប្រទេសចម្ប៉ាក៏ប៉ុន្តែមានមតិខ្លះពោលថាការដែលខ្មែរដកថយពីចម្ប៉ានេះគឺបុព្វហេតុមកពីពេលនោះមានការបះបោរឬបំរាស់របស់ជនជាតិថៃនៅត្រង់វាលទំនាបទន្លេមេណាមវិវាទបានកើតឡើងរវាងចៅហ្វាយខេត្តខ្មែរនិងមេទ័ពថៃ2នាក់នៅសុខោទ័យដែលនៅទីបំផុតចៅហ្វាយខេត្តខ្មែរត្រូវភៀសខ្លួនចេញពីសុខោទ័យនោះគេមិនដឹងពិតប្រាកដថាតើព្រះបាទឥន្ទ្រវរ្ម័នទី2ទ្រង់ឡើងសោយរាជ្យនៅឆ្នាំណាទេឯកសារខ្លះថាឆ្នាំ1210ឯកសារខ្លះទៀតថាប្រហែលឆ្នាំ1218គេគ្រាន់តែដឹងច្បាស់ថាព្រះអង្គទ្រង់គង់ក្នុងរាជសម្បត្តិរហូតដល់ឆ្នាំ1243នៃគ្រិស្តសករាជព្រះបាទជ័យវរ្ម័នទី8និងប្រតិកម្មសេវនិយមប្រឆាំងនឹងពុទ្ធសាសនាព្រះរាជាដែលសោយរាជ្យបន្តពីព្រះបាទឥន្ទ្រវរ្ម័នទី2គឺព្រះបាទជ័យវរ្ម័នទី8ដែលគេមិនបានដឹងពីចំណងតាក់ទងជាញាតិសាលោហិតនឹងព្រះរាជាមុនឡើយព្រះបាទជ័យវរ្ម័នទី8ជាព្រះរាជាដែលមានជំនឿយ៉ាងមុតមាំលើសាសនាព្រះឥសូរចាប់តាំងពីដើមរាជ្យរបស់ព្រះអង្គបានចាប់ផ្ដើមរៀបចំឡើងវិញនូវច្បាប់ទម្លាប់ខាងព្រហ្មញ្ញសាសនាគណៈព្រះឥសូរនេះក្នុងរាជ្យរបស់ព្រះអង្គមានប្រតិកម្មយ៉ាងខ្លាំងក្លារបស់អ្នកកាន់ព្រហ្មញ្ញសាសនាទៅលើព្រះពុទ្ធសាសនាដោយពេលនោះមានការវាយឬកោសលុបបំផ្លាញព្រះពុទ្ធបដិមាករដែលគេបានសាងយ៉ាងច្រើននៅក្នុងរាជ្យព្រះបាទជ័យវរ្ម័នទី7និងព្រះរាជបុត្ររបស់ព្រះអង្គគឺព្រះបាទឥន្ទ្រវរ្ម័នទី2ដែលសោយរាជ្យមុនព្រះអង្គនោះព្រះអគ្គមហេសីរបស់ព្រះបាទជ័យវរ្ម័នទី8មានព្រះនាមថាចក្រវាទីរាជាទីវីជាកូនស្រីរបស់អតីតរាជបរហិតឫស្សីកេសាហើយព្រះនាងមានបងប្អូនជីដូនមួយម្នាក់ទៀតដែលជាអ្នកប្រាជ្ញខាងព្រហ្មញ្ញសាសនាឈ្មោះជ័យមង្គលលាភដែលស្វាមីព្រះនាងទ្រង់គោរពកោតក្រែងរហូតដល់បានសាងប្រាសាទមួយក្នុងរាជ្យរបស់ព្រះអង្គដើម្បីតម្កល់បដិមាករតំណាងព្រាហ្មណ៍រូបនេះថែមទៀតផងនៅក្នុងប្រទេសប្រជារាស្ត្រទូទៅនិងមន្ត្រីធំនៃព្រះបរមរាជវាំងមួយចំនួនដែលនៅគោរពព្រះពុទ្ធសាសនាដែលនាំចូលមកពីកោះស្រីលង្កាដោយព្រះអង្គម្ចាស់តាម៉លិនដែលជាព្រះរាជបុត្រមួយអង្គរបស់ព្រះបាទជ័យវរ្ម័នទី7ក្នុងឆ្នាំ1190នៃគ្រិស្តសករាជមានការមិនសប្បាយចិត្តនឹងប្រតិកម្មរបស់អ្នកកាន់ព្រហ្មញ្ញសាសនាដែលបានវាយបំផ្លាញឬកោសលុបធ្វើឲ្យខូចខាតបដិមាករនិងសមិទ្ធិផ្សេងខាងព្រះពុទ្ធសាសនានេះបានបង្កជាភាពវឹកវរចលាចលប្រឆាំងនឹងការប្រមូលពន្ធដារឬកំណែនដើម្បីបំពេញការកសាងបូជនីយដ្ឋានផ្សេងសម្រាប់សាសនាព្រាហ្មណ៍នោះផងចំណែកនយោបាយក្រៅប្រទេសវិញព្រះបាទជ័យវរ្ម័នទី8ត្រូវប្រឈមមុខនឹងការបះបោររបស់ជនជាតិថៃដែលហូរមកពីយូណានខេត្តភាគខាងត្បូងប្រទេសចិនកាន់តែច្រើនឡើងក្នុងពេលដែលពួកម៉ុងហ្គោលលុកលុយប្រទេសចិនពួកថៃដែលបានចម្លងយករបៀបចាត់ចែងទ័ពតាមពួកម៉ុងហ្គោលនិងបានចម្លងឬត្រាប់យកអក្សរខ្មែរទៅប្រើប្រាស់បានបះបោរវាយរឹបយកតំបន់វាលទំនាបទន្លេមេណាមរបស់ខ្មែរទីបំផុតពួកថៃក្រោមការដឹកនាំរបស់រាមាកំហែងក៏បានប្រកាសឯករាជ្យហើយរឹបយកទីក្រុងចាស់របស់ខ្មែរគឺសុខោទ័យធ្វើជារាជធានីរបស់ខ្លួនម្យ៉ាងទៀតព្រះបាទជ័យវរ្ម័នទី8ត្រូវប្រឈមមុខតទល់នឹងពួកម៉ុងហ្គោលដែលបានវាយលុកឈ្លានពានលើអាស៊ីអាគ្នេយ៍ទាំងមូលក្រោយពីបានវាយយកប្រទេសចិនបានហើយបង្កើតរាជវង្សឡើងសោយរាជ្យលើប្រទេសនេះពីឆ្នាំ1279ដល់ឆ្នាំ1368ដល់ឆ្នាំ1283ក្រោយពីវាយយកបានភាគខាងជើងនិងភាគកណ្ដាលនៃប្រទេសចម្ប៉ាហើយឧត្តមសេនីយ៍ស៊ូហ្គាទូមេបញ្ជាការនៃកងទ័ពម៉ុងហ្គោលបានបញ្ជូនមេទ័ព2នាក់ឲ្យចូលមកប្រទេសកម្ពុជាតែត្រូវខ្មែរចាប់បានជាឆ្លើយទាំង2នាក់ទោះបីជាទ័ពខ្មែរចាប់បានមេទ័ពទាំង2នាក់របស់ម៉ុងហ្គោលក៏ដោយក៏ព្រះបាទជ័យវរ្ម័នទី8ទ្រង់ឆ្វេងយល់ថាគួរតែលើកសួយសារអាករទៅថ្វាយព្រះចៅគូបៃឡៃខ័ននៅឆ្នាំ1285នៃគ្រិស្តសករាជនោះនៅចុងរាជ្យរបស់ព្រះអង្គឆ្នាំ1295វិបត្តិក្នុងរាជវង្សមួយបានកើតឡើងហើយវិបត្តិនេះបានជំរុញឲ្យព្រះបាទជ័យវរ្ម័នទី8ទ្រង់ដាក់រាជ្យ
ហើយប្រគល់រាជសម្បត្តិទៅឲ្យបុត្រសុនេសាគឺកូនប្រសាររបស់ព្រះអង្គព្រះនាមស្រិនត្រវរ្ម័នសោយរាជជំនួសវិញដល់សោយទីវង្គតទៅព្រះបាទជ័យវរ្ម័នទី8ទ្រង់បានទទួលព្រះមរណនាមថាបរមេស្វរបុត្រខ្ញុំជុនច័ន្ទបុត្រ Vithu Azizi Serai Washingtonប្រវត្តិសាស្ត្រលោកអ្នកនាងជាទីមេត្រីព្រឹត្តិការណ៍ឃោឃៅដណ្ដើមរាជពីសំណាក់កូនប្រសាត្រូវបានកត់ត្រាទុកដោយសមាជិកអ្នកការទូតចិនម្នាក់ដែលបានមកប្រទេសកម្ពុជានៅចុងសតវត្សទី13ចាស់ជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅព្រឹត្តិការណ៍នេះដូចតទៅព្រះបាទស្រិនត្រវរ្ម័នឬឥន្ទ្រវរ្ម័នទី3ព្រឹត្តិការណ៍ជ្រែករាជពីសំណាក់កូនប្រសានៅឆ្នាំ1295ក៏កើតឡើងដោយសារព្រះរាជបុត្រីរបស់ព្រះបាទជ័យវរ្ម័នទី8ព្រះនាងស្រិនត្រភូបេសូជូឌាបានលួចព្រះខ័នមាសដែលជាតំណាងអំណាចព្រះរាជាយកទៅឲ្យស្វាមីនាងដែលបានបង្ខំឲ្យព្រះបាទជ័យវរ្ម័នទី8ជាព្រះបិតាចុះចេញពីរាជបល្ល័ង្កហើយប្រគល់រាជសម្បត្តិនេះទៅឲ្យព្រះបាទស្រិនត្រវរ្ម័នឬឥន្ទ្រវរ្ម័នទី3ជាកូនប្រសារសោយរាជស្នងព្រះអង្គក្នុងឆ្នាំនោះសមាជិកអ្នកការទូតចិនម្នាក់របស់ព្រះចៅអធិរាជតេម៉ូឈ្មោះលោកជូតាខ្វាន់ដែលបានមកទស្សនាប្រទេសកម្ពុជាក្នុងឆ្នាំ1296គឺមួយឆ្នាំក្រោយព្រឹត្តិការណ៍ជ្រែករាជនោះក៏បានផ្ដល់សក្ខីកម្មចំពោះព្រឹត្តិការណ៍នេះដែរលោកបានសរសេរបញ្ជាក់ថាការផ្លាស់ប្ដូររជ្ជកាលនេះមានភាពឃោឃៅគឺស្ដេចដែលឡើងសោយរាជជាកូនប្រសាររបស់ស្ដេចមុនលោកបន្តថាកូនស្រីរបស់ស្ដេចអង្គនេះបានលួចយកព្រះខ័នមាសរបស់ព្រះបិតាទៅឲ្យស្វាមីនាងលោកជូតាខ្វាន់បានអះអាងបន្តថាកូនប្រុសរបស់ព្រះបាទជ័យវរ្ម័នទី8ដែលត្រូវទទួលរាជបន្តពីព្រះបិតាទ្រង់មិនទទួលយកស្ដេចថ្មីដណ្ដើមរាជនេះទេហើយបានចេញពីព្រះបរមរាជវាំងដើម្បីទៅកេណ្ឌទ័ពស្ដេចថ្មីចាប់បានក៏យកទៅកាត់ម្រាមជើងចោលនិងយកទៅឃុំទុកក្នុងបន្ទប់ងងឹតព្រះបាទស្រិនត្រវរ្ម័នឬឥន្ទ្រវរ្ម័នទី3ជាព្រះមហាក្សត្រដែលជឿនិងគោរពព្រះពុទ្ធសាសនាហិនយានហើយគឺជាព្រះមហាក្សត្រខ្មែរដំបូងដែលបានកសាងសិលាចារឹកជាភាសាបាលីភាសាសក្ការៈខាងព្រះពុទ្ធសាសនាជំនួសភាសាសំស្ក្រឹតភាសានៃសាសនាព្រាហ្មណ៍នៅប្រទេសកម្ពុជានេះនៅក្នុងរាជព្រះអង្គប្រទេសខ្មែរបានទទួលសុខសន្តិភាពណាស់អ្វីត្បិតតែព្រះអង្គទ្រង់គោរពព្រះពុទ្ធសាសនាក៏ប៉ុន្តែព្រហ្មញ្ញសាសនាក៏បានទទួលការឧបត្ថម្ភពីព្រះអង្គហើយមានភាពរុងរឿងផងដែរនៅឆ្នាំ1307ព្រះបាទស្រិនត្រវរ្ម័នឬឥន្ទ្រវរ្ម័នទី3បានដាក់រាជហើយផ្ទេររាជសម្បត្តិផ្សាយទៅរាជទាយាទយុវរាជនៅក្នុងឆ្នាំនោះបន្ទាប់មកព្រះអង្គក៏យាងទៅគង់នៅក្នុងអាស្រមព្រះពុទ្ធសាសនាមួយយ៉ាងស្ងាត់ស្ងៀមនៅក្នុងព្រៃព្រះបាទស្រិនជ័យវរ្ម័នឬឥន្ទ្រជ័យវរ្ម័នក្រោយពីព្រះបាទឥន្ទ្រវរ្ម័នទី3ដាក់រាជហើយទ្រង់ទៅគង់យ៉ាងស្ងៀមស្ងាត់នៅក្នុងព្រៃព្រះបាទស្រិនជ័យវរ្ម័នឬឥន្ទ្រជ័យវរ្ម័នដែលជាព្រះញាតិទ្រង់ឡើងសោយរាជស្នងព្រះអង្គដោយព្រះអង្គមានជំនឿលើសាសនាព្រះឥសូរយ៉ាងមោះមុតផ្ទុយពីរាជមុនព្រះអង្គនោះព្រះបាទឥន្ទ្រជ័យវរ្ម័នបានខំស្ដារចាត់ចែងតុបតែងបន្ថែមនៅប្រាសាទខាងព្រហ្មញ្ញសាសនាដែលបានកសាងឡើងក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី8ឧទ្ទិសចំពោះព្រាហ្មណ៍ជ័យមង្គលលាភហើយព្រះអង្គដែលមានគំនិតប្រឆាំងនឹងព្រះពុទ្ធសាសនាបានជួយគាំទ្រប្រតិកម្មរបស់អ្នកកាន់ព្រហ្មញ្ញសាសនាឲ្យវាបំផ្លាញបដិមាផ្សេងខាងព្រះពុទ្ធសាសនាដែលជាហេតុបណ្ដាលឲ្យមានការបះបោរកើតចំនួនទាស់ទែងផ្ទៃក្នុងរវាងខ្មែរនិងខ្មែរពីរឿងសាសនានេះថែមទៀតផងឆ្លៀតឱកាសដ៏ល្អនេះជនជាតិថៃដែលយកលេសថាការពារជំនឿព្រះពុទ្ធសាសនាបានឆ្លៀតឱកាសលុកលុយប្រទេសកម្ពុជារហូតដល់ប្រទេសចម្ប៉ាថែមទៀតផងនៅក្នុងរាជរបស់ព្រះអង្គគឺនៅក្នុងឆ្នាំ1320គណៈបេសកកម្មចិនមួយត្រូវបានបញ្ជូនមកដើម្បីទិញដំរីផ្សាំងពីប្រទេសខ្មែរព្រះបាទឥន្ទ្រជ័យវរ្ម័នទ្រង់ឡើងសោយរាជពីឆ្នាំ1307ឬឆ្នាំ1308
ហើយគង់ក្នុងរាជរហូតដល់ឆ្នាំ 1327 នៃគ្រិស្តសករាជព្រះបាទជ័យវរ្ម័នទី 9 បន្ទាប់ពីរាជរបស់ព្រះបាទឥន្ទ្រជ័យវរ្ម័នព្រះរាជបុត្ររបស់ព្រះអង្គព្រះនាមសីហនុបានឡើងគ្រងរាជស្នងដោយមានព្រះនាមក្នុងរាជថាព្រះបាទជ័យវរ្ម័នទី 9 នៅក្នុងឆ្នាំ 1327 នៃគ្រិស្តសករាជគេមិនបានដឹងច្បាស់ពីរយៈកាលគ្រងរាជរបស់ព្រះបាទជ័យវរ្ម័នទី 9 ឬព្រះបាទសីហនុនៅអង្គរពិតប្រាកដទេតែគេអាចដឹងថាគឺព្រះបាទជ័យវរ្ម័នទី 9 នេះហើយដែលបានបញ្ជូនទូតទៅប្រទេសចិននៅឆ្នាំ 1330 និងបានចាត់គណៈប្រតិភូមួយទៅធ្វើវឌ្ឍនកិច្ចចំពោះប្រទេសដៃវៀតនៅច្រកភ្នំគ្រឿវ៉ៅនៅឆ្នាំ 1335 នៃគ្រិស្តសករាជព្រះបាទជ័យវរ្ម័នទី 9 ជាព្រះមហាក្សត្រចុងក្រោយបង្អស់ដែលគេស្គាល់តាមសិលាចារឹកហើយគឺប្រហែលជាព្រះរាជាខ្មែរសម័យអង្គរចុងក្រោយបង្អស់ដែលទ្រង់យកព្រះនាមវរ្ម័នមកប្រើផងដែរព្រះមហាក្សត្រអង្គនេះក៏ទ្រង់ជាព្រះរាជាមានជំនឿមុតមាំលើសាសនាព្រះឥសូរក្នុងគោលបំណងបង្ហាញឲ្យឃើញជាសាធារណៈនៅជំនឿនេះព្រះអង្គទ្រង់បានចាត់ចែងឲ្យសាងសិលាចារឹកមួយដាក់តម្កល់ក្នុងបូជនីយដ្ឋានព្រះពុទ្ធសាសនាដ៏សម្បើមអស្ចារ្យមួយគឺប្រាសាទបាយ័នដែលបានកសាងឡើងដោយព្រះបាទជ័យវរ្ម័នទី 7 ថែមទៀតផងទង្វើទាំងនេះបានធ្វើឲ្យមានប្រតិកម្មរបស់មហាជនកាន់តែច្រើននិងកាន់តែកម្រឡើងនៅទូទាំងផ្ទៃប្រទេសខ្ញុំជុនច័ន្ទបុត្រវិទ្យុអាស៊ីសេរីភ្នំពេញប្រវត្តិសាស្ត្រលោកអ្នកនាងជាទីមេត្រីប្រសិនបើរឿងរ៉ាវព្រះបាទត្រសក់ផ្អែមជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រពិតមែននោះព្រះរាជវង្សនៃប្រទេសកម្ពុជានាពេលបច្ចុប្បន្ននេះមិនជាប់ពូជពង្សវង្សត្រកូលជាមួយព្រះមហាក្សត្រអ្នកកសាងប្រាសាទអង្គរដ៏ល្បីល្បាញនិងដ៏អង់អាចក្លាហាននោះទេក៏ប៉ុន្តែជាខ្សែស្រឡាយរបស់អ្នកដាំត្រសក់ហើយដែលជាឃាតករសម្រាប់ព្រះមហាក្សត្រផងតើរឿងរ៉ាវព្រះបាទត្រសក់ផ្អែមរឿងជារឿងពិតឬរឿងប្រឌិតសូមអញ្ជើញលោកអ្នកនាងស្ដាប់ការរៀបរាប់របស់លោកជុនច័ន្ទបុត្រដូចតទៅវិបត្តិសាសនាដែលអូសបន្លាយយូរអង្វែងនៅភាគខាងចុងនៃសម័យអង្គរហើយដែលមានប្រតិកម្មជះកំសួលជាអំពើអាក្រក់ទៅលើគ្នាទៅវិញទៅមកជួនកាលព្រះពុទ្ធសាសនាប៉ះពាល់ទៅលើព្រហ្មញ្ញសាសនាហើយភាគច្រើនខាងព្រហ្មញ្ញសាសនាបានបំផ្លាញព្រះពុទ្ធសាសនាដែលមានអ្នកគោរពបូជាកាន់តែច្រើនលើសលប់ណាស់ទៅហើយនៅក្នុងប្រទេសនោះបានជំរុញឲ្យប្រទេសកម្ពុជាធ្លាក់ចូលក្នុងវិបត្តិផ្ទៃក្នុងមួយយ៉ាងធំដោយប្រវត្តិសាស្ត្រជាតិត្រូវកាត់ផ្តាច់មួយរយៈកាលហើយភ្ជាប់មកវិញដោយព្រឹត្តិការណ៍បដូររាជវង្សពីវង្សវរ្ម័នមកវង្សត្រសក់ផ្អែមដែលអ្នកស្រាវជ្រាវនឹងប្រវត្តិវិទូភាគច្រើនយល់ថានេះជាបដិវត្តន៍ខាងនយោបាយនិងខាងសាសនារបស់នាយត្រសក់ផ្អែមចាប់តាំងពីដំណាក់កាលនោះមកសិលាចារឹកដែលជាប្រភពឯកសារដ៏សំខាន់ក្នុងការកត់ត្រាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រខ្មែរលែងមានតទៅទៀតហើយយើងពឹងផ្អែកតែទៅលើឯកសារព្រះរាជពង្សាវតារដែលត្រូវបានចងក្រងឡើងនៅសតវត្សទី 18 និង 19 តាមការនិយាយបន្តគ្នាឬទន្ទិញចាំមាត់និងលើអត្ថបទបុរាណខ្លះដែលពីដើមគេតម្កល់ទុកក្នុងក្រុងឧដុង្គដែលពោរពេញទៅដោយភាពច្របូកច្របល់ទាំងលំដាប់ព្រះមហាក្សត្រទាំងលំដាប់កាលបរិច្ឆេទមកដល់ពេលនេះយើងសង្កេតឃើញថាអ្នកប្រវត្តិវិទូភាគច្រើនបានយល់ស្របគ្នាដាក់ព្រះបាទត្រសក់ផ្អែមឲ្យសោយរាជបន្តផ្ទាល់ពីព្រះបាទជ័យវរ្ម័នទី 9 ឬព្រះសីហនុរាជរឿងរ៉ាវព្រះបាទត្រសក់ផ្អែមនេះមានលក្ខណៈបែបរឿងព្រេងនិទានដំណាលតគ្នាជាងរឿងរ៉ាវដែលឆ្លុះបញ្ចាំងព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលកើតមានពិតម្យ៉ាងទៀតរឿងអ្នកចំការដាំត្រសក់ហើយត្រូវបានគេលើកឲ្យសោយរាជបន្ទាប់ពីសម្លាប់ព្រះមហាក្សត្រគ្រងរាជដែលបានទៅលួចត្រសក់នេះមិនមែនកើតមានតែក្នុងប្រទេសកម្ពុជាទេរឿងស្រដៀងគ្នានេះក៏មានគេកត់ត្រាទុកថាកើតមាននៅប្រទេសភូមាឬដែលបច្ចុប្បន្នហៅថាប្រទេសមីយ៉ាន់ម៉ានោះដែរគ្រាន់តែនៅប្រទេសភូមាគេអះអាងថារឿងនេះកើតឡើងនៅចុងសតវត្សទី 10 ហើយនៅកម្ពុជាគេអះអាងថាកើតឡើងនៅសតវត្សទី 14 កសិករដាំត្រសក់នៅភូមានោះមានឈ្មោះថាញ៉ោងអ៊ូសយ៉ាហាន់
ឯព្រះបាទធានគោដែលជាព្រះរាជាកំពុងសោយរាជនោះដោយចង់សាកល្បងមើលថាតើកសិករញ៉ៅអ៊ូសយ៉ាហាន់ប្រកាសជាចាំថែរក្សាចំការឲ្យបានគត់មុតសម្រាប់ទុកថ្វាយព្រះអង្គឬយ៉ាងណានោះព្រះអង្គក៏លោបចូលទៅក្នុងចំការនោះក្នុងពេលយប់ងងឹតញ៉ៅអ៊ូសយ៉ាហាន់គិតស្មានថាជាចៅលួចត្រសក់ក៏សម្លាប់ព្រះរាជាខ្លែងខ្លួននោះទៅបន្ទាប់មកក្រុមនាម៉ឺនសពមុខមន្ត្រីនៃព្រះបរមរាជវាំងភូមាក៏ព្រមព្រៀងគ្នាលើកសិករដាំត្រសក់នោះឲ្យសោយរាជជំនួសទៅនៅឯកម្ពុជាកសិករដាំត្រសក់ដែលក្រោយមកត្រូវគេលើកដំកើងឲ្យទៅជាព្រះមហាក្សត្រព្រះបាទត្រសក់ផ្អែមនោះត្រូវគេដំណើរថាមាននាមដើមថាពញាជ័យត្រូវជាបងរបស់ពញាសួសត្រសក់របស់គាត់ល្បីសព្វផ្សាយថាមានរសជាតិផ្អែមពិសេសក្រោយពីបានបេះត្រសក់យកទៅថ្វាយព្រះរាជាហើយត្រូវបានព្រះអង្គសព្វព្រះរាជហឫទ័យយ៉ាងខ្លាំងមកព្រះរាជាក៏បានប្រទានលំពេងស័ក្តិសិទ្ធិមួយដល់នាយត្រសក់ផ្អែមដើម្បីទុកការពារចំការហើយបានដាក់បញ្ជាថាកុំឲ្យនាយត្រសក់ផ្អែមបេះត្រសក់នេះលក់ដូរឬឲ្យទៅអ្នកណាឲ្យសោះយប់មួយដើម្បីសាកល្បងមើលថាតើនាយត្រសក់ផ្អែមមានភក្តីភាពចំពោះព្រះបន្ទូលរបស់ព្រះអង្គឬក៏អត់នោះព្រះមហាក្សត្រក៏លោបចូលទៅក្នុងចំការត្រសក់របស់នាយត្រសក់ផ្អែមនាយត្រសក់ផ្អែមឃើញមនុស្សចូលចំការគិតថាជាចោរក៏ចោលលំពេងហើយត្រូវព្រះមហាក្សត្រសុគតទៅដោយព្រះមហាក្សត្រអង្គនេះពុំមានព្រះរាជបុត្រនឹងសោយរាជស្នងហើយដោយយល់ថាពញាជ័យនេះជាអ្នកមានបុណ្យផងអស់សេនាបតីមន្ត្រីទាំងពួងក៏អញ្ជើញគាត់ឲ្យឡើងសោយរាជដែលមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះបរមរាជាធិរាជជ័យក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយអ្នកស្រាវជ្រាវនឹងប្រវត្តិវិទូមួយចំនួនបានចាត់ទុកថាដំណើររឿងតាត្រសក់ផ្អែមដែលជាឃាតករសម្រាប់ព្រះមហាក្សត្រហើយត្រូវគេលើកឲ្យឡើងសោយរាជនេះមានចរិតជាលក្ខណៈរឿងប្រឌិតជាងការពិតប្រវត្តិសាស្ត្រផ្លែត្រសក់នោះទោះជាមានរសជាតិពិសេសបែបណាក៏ព្រះមហាក្សត្រប្រហែលមិនសោយតែមួយអង្អែងអស់មួយចំការរហូតដល់ទៅលោបយាងចូលទៅឃ្លាំមើលសកម្មភាពរបស់នាយត្រសក់ផ្អែមទាំងយប់អាធ្រាត្រនោះដែរម្យ៉ាងទៀតជាព្រះមហាក្សត្រព្រះអង្គមានសេនាអាមាត្យមាននំមាននាងឆ្វេងស្ដាំដែលព្រះអង្គអាចចាត់ឲ្យលោបចូលចំការបានដោយមិនចាំបាច់បំពេញព្រះរាជកិច្ចឃ្លាំមើលសកម្មភាពតាត្រសក់ផ្អែមទាំងយប់អាធ្រាត្រដោយផ្ទាល់ព្រះអង្គនោះទេអតីតអ្នកគ្រប់គ្រងកម្ពុជាម្នាក់នៃសម័យអាណានិគមនិយមមានជំនឿយ៉ាងមុតមាំថាព្រឹត្តិការណ៍សម្លាប់ព្រះមហាក្សត្រនោះអាចជារឿងអាថ៌កំបាំងដ៏ធំមួយលោកអាដាម៉ាលើក្លែអតីតរេស៊ីដង់បារាំងប្រចាំប្រទេសកម្ពុជាផ្ដល់ការវិភាគថាអ្នកធ្វើឃាតព្រះមហាក្សត្រអាចមិនមែនជាតាត្រសក់ផ្អែមទេតែអាចជាស្នាដៃរបស់ពួកនាម៉ឺនក្នុងវាំងគេគ្រាន់តែធ្វើឃាតព្រះអង្គនៅក្នុងចំការត្រសក់លោកលើកលែបន្តថាការធ្វើឃាតព្រះមហាក្សត្រនេះអាចជាការធ្វើបដិវត្តន៍មួយខាងសាសនាប្រឆាំងនឹងអ្នកកាន់ព្រហ្មញ្ញសាសនាពីសំណាក់អ្នកកាន់ព្រះពុទ្ធសាសនាលោកលើកហេតុផលថានាដំណាក់កាលនោះមន្ត្រីធំនៃព្រះបរមរាជវាំងបានទទួលយកព្រះពុទ្ធសាសនាទៅហើយលើកលែងតែព្រះរាជវង្សានុវង្សទេដែលនៅកាន់ព្រហ្មញ្ញសាសនាលោកលើកលែងសន្និដ្ឋានថាប្រកាសជាមានការសំគំនិតគ្នារវាងមន្ត្រីក្នុងវាំងក្នុងការសម្លាប់ព្រះមហាក្សត្រដែលកាន់ព្រហ្មញ្ញសាសនាដើម្បីតែងតាំងព្រះរាជាថ្មីដែលកាន់ព្រះពុទ្ធសាសនាវិញនេះគឺជាទស្សនៈរបស់អ្នកស្រាវជ្រាវមួយចំនួនក៏ប៉ុន្តែបើផ្អែកលើពងសាវតានៃប្រទេសកម្ពុជាវិញបន្ទាប់ពីឡើងសោយរាជហើយព្រះបាទត្រសក់ផ្អែមទ្រង់បានរៀបអភិសេកជាមួយព្រះរាជបុត្រីនៃព្រះបាទជ័យវរ្ម័នទី9ជាមហេសីហើយថ្វាយព្រះនាមថាសម្ដេចព្រះភគវតីសិរីចន្ទ្រាមហាក្សត្រីដោយមានព្រះរាជបុត្រាពីរព្រះអង្គគឺព្រះបាទបរមនិព្វានបាទនិងព្រះបាទសុធានរាជាខ្ញុំជុនច័ន្ទបុត្រវិទ្យុអាស៊ីសេរីភ្នំពេញប្រវត្តិសាស្ត្រលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីនៅដើមសតវត្សទី15ព្រះរាជាខ្មែរសម័យនោះគឺព្រះបាទពញាយ៉ាតព្រះអង្គបានសម្រេចព្រះទ័យបោះបង់ចោលក្រុងអង្គររួចកសាងរាជធានីថ្មីដំបូងនៅទួលបាសានបន្ទាប់មកនៅភ្នំពេញដែលក្លាយជារាជធានីនៃប្រទេសកម្ពុជារហូតមកដល់បច្ចុប្បន្ននេះជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូនអំពីមូលហេតុមួយចំនួនដែលជំរុញឲ្យមានការរុះរើរាជធានីពីតំបន់អង្គរមកភ្នំពេញ
ជ័យក្នុងការវាយដណ្ដើមយករាជធានីអង្គរពីកណ្ដាប់ដៃពួកសៀមឈ្លានពានមកវិញនៅឆ្នាំ1393ឬឆ្នាំ1394របស់ព្រះបាទពញាយ៉ាតបានធ្វើឲ្យចំនួនរវាងសៀមនិងខ្មែរមានសភាពស្ងប់ស្ងាត់អស់រយៈកាលយ៉ាងវែងបង្គួរបន្ទាប់ពីនោះព្រះបាទពញាយ៉ាតទ្រង់សោយរាជ្យដោយទូសពិតរាជធម៌នៅរាជធានីអង្គរនិងជំរុញប្រទេសជាតិឲ្យមានសុខសន្តិភាពក៏ប៉ុន្តែដោយមានការបារម្ភថាក្រុងអង្គរស្ថិតនៅជិតសៀមពេកព្រោះពេលនោះខេត្តភាគខាងលិចទាំងឡាយរបស់ខ្មែរត្រូវពួកសៀមទន្ទ្រានយកបានច្រើនណាស់ទៅហើយនិងដោយហេតុថាប្រជារាស្ត្រខ្មែរជាច្រើនត្រូវពួកសៀមគាយកទៅស្រុកសៀមនិងម្យ៉ាងទៀតក្នុងសង្គ្រាមប៉ុន្មានលើកជាមួយសៀមមកនេះប្រជារាស្ត្រខ្មែរក៏ស្លាប់បាត់បង់ជីវិតអស់ជាច្រើនផងដែលជាហេតុធ្វើឲ្យខ្មែរនៅសល់គ្នាតិចសម្រាប់ការពារក្រុងអង្គរដ៏ធំទូលាយឯកសារខ្លះទៀតបញ្ជាក់ថាពេលនោះមានគ្រោះរាំងស្ងួតដ៏ធ្ងន់ធ្ងរបំផុតផងគឺទឹកស្ទឹងអង្គរត្រូវចុះជាង2ម៉ែត្រកន្លះបារាយអាងទឹកធំប្រឡាយទឹកត្រូវស្ងួតហួតហែងខ្វះទឹកធ្វើស្រែចម្ការច្បារដំណាំបង្កើនផលកសិកម្មបណ្ដាលឲ្យពិបាករកស្បៀងអាហារសម្រាប់ចិញ្ចឹមជីវិតរាស្ត្រប្រជាព្រះរាជបរិពារនៃរាជវាំងព្រមទាំងចិញ្ចឹមទ័ពផងព្រះបាទពញាយ៉ាតក៏ទ្រង់ពិភាក្សានឹងសម្ដេចព្រះសុគន្ធារាជគ្រូបរហិតព្រះរាជវង្សានុវង្សអង្គអគ្គមហាសេនាបតីមន្ត្រីទូតធំខ្ញុំរាជការហើយបានមតិយល់ព្រមទាំងអស់គ្នាថាត្រូវលើករាជធានីចេញពីតំបន់អង្គរនៅឆ្នាំ1431ឯកសារខ្លះថាឆ្នាំ1433ព្រះអង្គក៏ទ្រង់លើករាជធានីពីអង្គរទៅតាំងនៅឯទួលបាសានជាទីឋានជាយភូមិដែលព្រះអង្គធ្លាប់បានតាំងជាក្បួនទ័ពហើយវារំដោះក្រុងអង្គរដោយជោគជ័យមកវិញនោះហើយតាំងនាមព្រះនគរថាព្រះវាំងថ្មីក៏ប៉ុន្តែដោយមានទឹកជំនន់ធំខុសធម្មតាព្រះអង្គក៏ទ្រង់គង់នៅទួលបាសានបានតែ1ឆ្នាំប៉ុណ្ណោះគឺឆ្នាំ1432ឬឆ្នាំ1434ព្រះបាទពញាយ៉ាតក៏ទ្រង់បដូររាជធានីពីទីនោះមកតាំងនៅភ្នំដូនពេញចាក់ទៅមុខវិញក្នុងការកសាងរាជធានីថ្មីនេះព្រះអង្គទ្រង់ត្រាស់បង្គាប់ឲ្យសម្ដេចចៅពញាកែនិងអង្គញាហរាធិបតីខៀវទៅពិនិត្យទីឋានជិតភ្នំដូនពេញជាភ្នំដែលគេនិទានតគ្នាថាមានដូនជីម្នាក់ឈ្មោះដូនពេញបាននាំញាតិមិត្តនិងពុទ្ធសាសនិកទាំងអស់កសាងឡើងដើម្បីតម្កល់ព្រះពុទ្ធរូប4អង្គនិងបដិមាថ្មដែលគាត់រើសបាននៅនឹងគល់ដើមគគីអណ្ដែតទឹកទៅត្រង់កំពង់ទឹករបស់គាត់លុះពិនិត្យសពគ្រប់ហើយយល់ថាតំបន់ដែលស្ថិតនៅទិសអាគ្នេយ៍ភ្នំដូនពេញនេះមានជាយភូមិល្អក៏នាំគ្នាសម្រេចថាត្រូវជ្រើសរើសយកទីនេះសម្រាប់ស្ថាបនារាជធានីថ្មីព្រះអង្គទ្រង់ត្រាស់បញ្ជាចៅពញាតេជោចៅវាយស្រុកខេត្តសំរោងទងឲ្យកែនរាជទៅលើកដីចាក់បំពេញតំបន់ជុំវិញវត្តភ្នំឲ្យបានខ្ពស់ហើយរៀបស្មើកុំឲ្យទឹកលិចឯទីដែលចៅពញាតេជោឲ្យរាជជីកយកអាចដីនោះក៏คล้ายទៅជាបឹងមួយធំជាប់ឈ្មោះជាបឹងតេជោតរៀងមកទ្រង់ក៏ត្រាស់បញ្ជាឲ្យអង្គញាវង្សាអនុជិតប្លុងចៅវាយខេត្តស្រុកបាទីឯកសារខ្លះថាចៅពញារាជាមេត្រីប្លុងចៅវាយស្រុកកោះឫស្សីកែវឲ្យជីកព្រែកទម្លាយពីបឹងពងពាយភ្ជាប់មកទន្លេដើម្បីយកទឹកប្រើប្រាស់ព្រែកនេះក៏ជាប់ឈ្មោះថាជាព្រែកពីមប្លុងតរៀងមកបន្ទាប់មកព្រះអង្គទ្រង់តាំងរាជធានីស្ថាបនារាជវាំងសង់ប្រាសាទព្រះរាជមន្ទីរត្រឡែងកែងខ្វាត់ខ្វែងទាំងក្នុងទាំងក្រៅព្រមទាំងដំណាក់តូចធំហើយទ្រង់ឲ្យតាំងមុខព្រះបរមរាជវាំងបែរទៅបូព៌ាទិសដើម្បីជាកិច្ចការពាររាជធានីនេះព្រះអង្គទ្រង់ព្រះរាជបញ្ជាឲ្យជីកគូទឹកនិងលើកដីជាកំពែងតាំងជាសើនជាស្ពានជុំវិញរាជធានីក្រៅពីកិច្ចការពាររាជធានីនិងរៀបចំប្រព័ន្ធជលផលសម្រាប់របរកសិកម្មនៅជាយនៃរាជធានីនេះព្រះបាទពញាយ៉ាតក៏ទ្រង់បានចាត់ឲ្យសាងសង់វត្តអារាមជាច្រើនដែលមានវិហារចេតិយកុដិសាងពីឥដ្ឋបូកកំបោរដោយឯកសារខ្លះបានអធិប្បាយថាព្រះអង្គបានសាងព្រះវិហារវត្តភ្នំជាវិហារដែលបានសាងដោយដូនពេញហើយត្រូវទ្រទ្រង់ទៅជាថ្មីវិញដោយពង្រីកនិងពូនភ្នំឲ្យកាន់តែខ្ពស់ជាងដើមក្រាលថ្មនៅកំពូលខាងលើនិងសាងចេតិយមួយធំពីក្រោយព្រះវិហារទៀតផងសាងវត្ត2នៅអមខាងកើតវត្តភ្នំគឺវត្តធម្មលង្កានិងវត្តកោះវត្តមួយទៀតនៅខាងត្បូងអូចិនដំដែកគឺវត្តព្រះពុទ្ធឃោសារ៉ានឬវត្តចិនដំដែកវត្តមួយទៀតនៅត្រង់មាត់ទន្លេក្បែរពីមព្រែកអង្គញាប្លុងគឺវត្តពីមប្លុង
វត្តមួយនៅត្រង់ចេតិយធំហៅវត្តអូណាឡោមនៅខាងមុខវត្តនេះជិតមាត់ទន្លេព្រះរាជាទ្រង់បញ្ជាឲ្យសាងអ្នកតាចាំស្រុកមួយឈ្មោះអ្នកតាប្រាជ្ញនិងវត្តមួយទៀតគឺវត្តខ្ពប់តាយ៉ងគឺវត្តបទុមបដីសពថ្ងៃ